សួស្តីប្រិមិត្តដែលនិយមគាំទ្រឆាណែល ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងតែគាំទ្រតាក់ទងទៅនឹងប្រធានបទដែល ESP Education តែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងមេរៀនពន្ធប្រទេសកម្ពុជាដែលប្រធានបទរបស់យើងនៅថ្ងៃនេះគឺផ្ដោតទៅលើអ្នកជាប់ពន្ធប្រាក់ចំណូលភាសាអង់គ្លេសគេហៅថា taxpayer tax on income ជាមួយនឹងឈានចូលទៅដល់ការបកស្រាយជារំងសំណុំពរសូមបងប្អូនក៏ដូចជាប្រិមិត្តជួយចុច Subscribe ឬជាវណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូចំណេះដឹងក្នុងជំនាញគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសគណិតវិទ្យាក៏ដូចជាចំណេះដឹងផ្នែកពន្ធបន្តបន្ទាប់ផងដែរហើយ complete ណាជួយចុច Like វីដេអូនេះផងដែរអូខេអញ្ចឹងយើងចូលទៅកាន់ការបកស្រាយតែម្ដងនៅក្នុងវីដេអូនេះគឺអ្នកគ្រូនឹងធ្វើការបង្ហាញបងប្អូននៅចំណុចទី1តាក់ទងទៅនឹងអ្នកជាប់ពន្ធលើប្រាក់ចំណូលថាតើអ្នកជាប់ពន្ធលើប្រាក់ចំណូលមានលក្ខណៈពិសេសអ្វីខ្លះណាអញ្ចឹងអ្នកជាប់ពន្ធនិវាសនៈជននិងអនិវាសនៈជនមានដូចតទៅចំពោះរូបវ័ន្តបុគ្គលពាក្យអ្នកជាប់ពន្ធនិវាសនៈជនសំដៅដល់រូបវ័ន្តបុគ្គលណាម្នាក់ដែលមានលក្ខណៈវិនិច្ឆ័យចាប់ពី1ឡើងទៅនៅក្នុងចំណោមលក្ខណៈវិនិច្ឆ័យទាំង3ខាងក្រោមណាអញ្ចឹងពាក្យថាអ្នកជាប់ពន្ធនិវាសនៈជនណាទី1គឺរូបវ័ន្តបុគ្គលមាននិវាសនៈឋាននៅក្នុងប្រជាជាតិកម្ពុជាទី2រូបវ័ន្តបុគ្គលមានកន្លែងស្នាក់នៅជាគោលដៅនៅក្នុងព្រះរាជាណាចក្រកម្ពុជាទី3គឺរូបវ័ន្តបុគ្គលមានវត្តមាននៅក្នុងប្រជាជាតិកម្ពុជាលើសពី182ថ្ងៃក្នុងមួយលើកមួយលើកឬច្រើនលើកក្នុងរយៈពេល12ខែណាមួយអញ្ចឹងនេះយោងតាមរូបវ័ន្តបុគ្គលគេអនុយមន័យអ្នកជាប់ពន្ធនិវាសនៈជនគឺបែបហ្នឹងណាអូខេអញ្ចឹងមាននិវាសនៈឋាននៅប្រទេសកម្ពុជាកន្លែងស្នាក់នៅគោលដៅនៅប្រទេសកម្ពុជាឬក៏មានវត្តមានលើសពី182ថ្ងៃក្នុងរយៈពេល12ខែចំណុច B ណាចំណុចទី2នេះគឺ B ចំពោះនីតិបុគ្គលពាក្យអ្នកជាប់ពន្ធនិវាសនៈជនសំដៅដល់អង្គភាពដែលត្រូវបានបង្កើតឬត្រូវបានគ្រប់គ្រងឬដែលមានទីកន្លែងប្រកបអាជីវកម្មជាគោលដៅនៅក្នុងប្រជាជាតិកម្ពុជាអញ្ចឹងយោងតាមនីតិបុគ្គលគេនិយមន័យពាក្យអ្នកជាប់ពន្ធនិវាសនៈជនគឺសំដៅទៅលើអង្គភាពណាទាំងឡាយដែលត្រូវបានបង្កើតឬក៏គ្រប់គ្រងមានទីកន្លែងប្រកបអាជីវកម្មធ្វើប្របត្តិការអាជីវកម្មគោលនៅប្រទេសកម្ពុជាណាចូលមកដល់ចំណុចទី3ពាក្យនីតិបុគ្គលនីតិបុគ្គលសំដៅទៅដល់សហគ្រាសឬអង្គភាពនានាដែលប្រកបអាជីវកម្មទោះបីជាបានឬមិនទាន់បានទទួលស្គាល់ផ្លូវការពីស្ថាប័នមានសមត្ថកិច្ចរបស់រាជរដ្ឋាភិបាលក្តីពាក្យនីតិបុគ្គលរួមបញ្ចូលផងដែរនៅក្រមហ៊ុនមូលធនស្ថាប័នរាជរដ្ឋាភិបាលអង្គការសាសនាអង្គការសប្បុរសធម៌អង្គការមិនស្វែងរកចំណេញឬគ្រឹះស្ថានចិន្ត្រៃយ៍របស់បុគ្គលអនិវាសនៈជនដែលតាំងនៅក្នុងប្រជាជាតិកម្ពុជាប៉ុន្តែមិនរាប់បញ្ចូលក្រុមហ៊ុនសហកម្មសិទ្ធិឬក្រុមហ៊ុនឯកបុគ្គលទេអញ្ចឹងនីតិបុគ្គលនិយាយជារួមគឺសំដៅឲ្យតែយើងនិយាយថានីតិបុគ្គលគឺសំដៅទៅលើស្ថាប័នសហគ្រាសអង្គភាពណាទាំងទទួលបានឬក៏មិនទាន់ទទួលបានការទទួលស្គាល់ផ្លូវការពីស្ថាប័នមានសមត្ថកិច្ចរបស់រាជរដ្ឋាភិបាលក្តីណាអញ្ចឹងមានន័យថាគាត់កំពុងដំណើរការចុះបញ្ជីជាដើមអញ្ចឹងណាអញ្ចឹងគាត់អត់ទាន់ទទួលបានលិខិតអនុញ្ញាតប៉ុន្តែគាត់ជាប្រភេទស្ថាប័នគេហៅថានីតិបុគ្គលបើសិនមកគាត់នឹងជាក្រុមហ៊ុនមូលធនស្ថាប័នរដ្ឋាភិបាលអង្គការសាសនាអង្គការសប្បុរសធម៌អង្គការមិនស្វែងរកប្រាក់ចំណេញឬក៏គ្រឹះស្ថានចិន្ត្រៃយ៍របស់បុគ្គលអនិវាសនៈជនណាគឺជនដែលមិនរស់នៅលើទឹកដីប្រទេសកម្ពុជាក្នុងរយៈពេលមានន័យថាគ្រឹះស្ថានចិន្ត្រៃយ៍របស់បុគ្គលដែលរស់នៅប្រទេសកម្ពុជាយើងក្រោម182ថ្ងៃណាក្នុងរយៈពេល12ខែអញ្ចឹងទៅអញ្ចឹងនីតិបុគ្គលអត់រាប់ទេណាក្រុមហ៊ុនសហកម្មសិទ្ធិហើយនិងក្រុមហ៊ុនឯកបុគ្គលអត់ចូលទេបន្តមកទៀតចូលមកដល់ចំណុចបន្ទាប់គេបញ្យល់ថាតើគ្រឹះស្ថានចិន្ត្រៃយ៍នឹងជាអីគ្រឹះស្ថានចិន្ត្រៃយ៍សំដៅទៅដល់ទីកន្លែងប្រកបអាជីវកម្មជាប់លាប់នៅក្នុងប្រទេសជាតិកម្ពុជាសាខារបស់ក្រុមហ៊ុនបរទេសឬភ្នាក់ងារនិវាសនៈជននៅក្នុងប្រទេសជាតិកម្ពុជាដែលតាមរយៈនេះបុគ្គលអនិវាសនៈជនប្រកបអាជីវកម្មរបស់ខ្លួនដែលរួមបញ្ចូលផងដែរនៅបណ្ដាញឬរូបភាពតំណែងផ្សេងផ្សេងទៀតតាមរយៈនេះបុគ្គលអនិវាសនៈជនធ្វើសកម្មភាពសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងណាចំពោះសកម្មភាពអេឡិចត្រូនិកឥឡូវយើងខ្ញុំបញ្យល់តែនេះសិនអញ្ចឹងគ្រឹះស្ថានចិន្ត្រៃយ៍គឺជារបស់អនិវាសនៈជនណាវាអាចជាស្ថាប័នដែលមានទីកន្លែងប្រកបអាជីវកម្មនៅក្នុងប្រទេសកម្ពុជាជាប់លាប់ឬក៏ជាសាខារបស់ក្រុមហ៊ុនបរទេសឬក៏ជាភ្នាក់ងាររវិសជាភ្នាក់ងារនិវាសនៈជននៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែគឺ
អនិវាសនជនជាអ្នកធ្វើសកម្មភាពសេដ្ឋកិច្ចទេណាហើយចំពោះសកម្មភាពអាជីវកម្មតាមរយៈប្រព័ន្ធអេឡិចត្រូនិកអ្នកជាប់ពន្ធអនិវាសនជនត្រូវបានចាត់ទុកថាមានគ្រឹះស្ថានអចិន្ត្រៃយ៍នៅក្នុងព្រះរាជាកម្ពុជាប្រសិនបើតំណែងឬសេវាត្រូវបានផ្គត់ផ្គង់ឬប្រើប្រាស់នៅក្នុងព្រះរាជាកម្ពុជាគ្រឹះស្ថានអចិន្ត្រៃយ៍ត្រូវបានចាត់ទុកថាជានីតិបុគ្គលនិវាសនជនចំពោះតែប្រាក់ចំណូលប្រព័ន្ធកម្ពុជាទេអញ្ចឹងតកតងទៅនឹងគ្រឹះស្ថានអចិន្ត្រៃយ៍ដែលធ្វើឡើងតាមរយៈប្រព័ន្ធអេឡិចត្រូនិកហើយតកតងទៅនឹងការប្រគងតំណែងឬក៏ប្រើប្រាស់សេវាកម្មគឺធ្វើឡើងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងគ្រឹះស្ថាននឹងត្រូវបានចាត់ទុកថាជានីតិបុគ្គលនិវាសនជនប៉ុន្តែនិវាសជានីតិបុគ្គលនិវាសនជនតែចំពោះប្រាក់ចំណូលដែលមានប្រភពកម្ពុជាយើងទេណាអូខេបន្តមកទៀតចំណុចដែលយើងត្រូវយល់ដឹងទៀតពាក្យក្រុមហ៊ុនមូលធនណាអញ្ចឹងក្រុមហ៊ុនមូលធនគ្រឹះស្ថានចិនត្រៃសិតតែជាប្រភេទនីតិបុគ្គលទាំងអស់ណាអញ្ចឹងក្រុមហ៊ុនមូលធនគេយល់ថារួមមានក្រុមហ៊ុនមហាជនទទួលខុសត្រូវមានកម្រិតក្រុមហ៊ុនឯកជនទទួលខុសត្រូវមានកម្រិតសហគ្រាសឯកបុគ្គលទទួលខុសត្រូវមានកម្រិតអញ្ចឹងប្រភេទក្រុមហ៊ុនមូលធនគឺសំដៅទៅលើសហគ្រាសទាំងឡាយណាដែលទទួលខុសត្រូវមានកម្រិតណាបន្តមកទៀតបើយើងនិយាយដល់ពាក្យសហគ្រាសសហគ្រាសសំដៅទាំងគ្រឹះស្ថានឬអង្គភាពដែលរូបវន្តបុគ្គលឬនីតិបុគ្គលប្រកបអាជីវកម្មណាអញ្ចឹងយើងនិយាយសហគ្រាសគឺផ្ដោតទៅទាំងរូបវន្តបុគ្គលនិងនីតិបុគ្គលអញ្ចឹងជារួមមកវិញរូបវន្តបុគ្គលគឺសំដៅទៅលើយើងនិយាយងាយយល់គឺជាប្រភេទគេហៅថាក្រុមហ៊ុនសហកម្មសិទ្ធិក៏ដូចជាឯកបុគ្គលណាហើយចំពោះនីតិបុគ្គលគឺសំដៅទៅលើស្ថាប័នដែលខុសពីលក្ខខណ្ឌ2ហ្នឹងមានន័យថាមិនមែនជាក្រុមហ៊ុនឯកបុគ្គលក៏ដូចជាក្រុមហ៊ុនសហកម្មសិទ្ធិប៉ុន្តែចំពោះក្រុមហ៊ុនឯកបុគ្គលទទួលខុសត្រូវមិនមានកម្រិតណាមានកម្រិតអាហ្នឹងជាប្រភេទនីតិបុគ្គលវិញណាអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងណាស់នេះតោះនេះព្រោះអីក្រុមហ៊ុនមូលធនហ្នឹងក៏ប្រភេទនីតិបុគ្គលដែរអូខេអញ្ចឹងតកតងទៅនឹងពាក្យអ្នកជាប់ពន្ធអនិវាសនជនវិញតើពាក្យអនិវាសនជនសំដៅលើអីអញ្ចឹងអ្នកជាប់ពន្ធអនិវាសនជនសំដៅទៅដល់បុគ្គលណាមួយដែលមិនមែនជាអ្នកជាប់ពន្ធនិវាសនជននឹងទទួលបាននូវប្រាក់ចំណូលប្រភពកម្ពុជាអញ្ចឹងឧទាហរណ៍ដូចមិនអញ្ចឹងខ្ញុំបានបង្ហាញមុនគឺតកតងទៅនឹងគ្រឹះស្ថានចិនត្រៃអញ្ចឹងគ្រឹះស្ថានចិនត្រៃគឺmonitor ធំគឺអនិវាសនជនជាអ្នកធ្វើសេវាធ្វើគេហៅថាសកម្មភាពអាជីវកម្មសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាអញ្ចឹងយើងត្រូវចាត់ទុកគាត់ជាអ្នកជាប់ពន្ធនិវាសនជនដោយសិក្សាទៅលើតែប្រាក់ចំណូលដែលមានប្រភពនៅក្នុងប្រទេសកម្ពុជាយើងទេណាអូខេអញ្ចឹងតកតងទៅនឹងវីដេអូមេរៀននេះត្រូវបានបញ្ចប់ដោយសង្ខេបទៅនឹងហើយក៏សូមអរគុណចំពោះការយកចិត្តទុកដាក់ហើយកុំភ្លេចជួយចុច Subscribe ឬជាមួយនឹង Channel ESP Education ក៏ដូចជា Like វីដេអូនេះផងដែរជាពិសេសជួយ Share ទៅកាន់បណ្ដាញសង្គមដើម្បីចែករំលែកជាការលើកទឹកចិត្តដល់ខ្ញុំផងណាអូខេហើយប្រសិនបើមានចំណាប់អារម្មណ៍រៀនវគ្គខ្លីតកតងកម្មវិធីជំនាញគ្រប់គ្រងអ្នកណីភាសាអង់គ្លេសកុំព្យូទ័រអីអាចតំណងតាមរយៈលេខទូរស័ព្ទ0228893363ឬ0976462និងលេខ5ណាខ្ញុំមានផ្ដល់ជាសេវារៀនអនឡាញណាសាក់សួរប្រឹក្សាយោបល់តកតងការគ្រប់គ្រងក្រុមហ៊ុនធនតូចនិងមធ្យមណាអរគុណច្រើនចឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយសំណាងល្អ